លោកខេភីសមាអូលីនាយករដ្ឋមន្ត្រីនេប៉ាល់បានដឹកនាំគណៈប្រតិភូជាន់ខ្ពស់មកបំពេញទស្សនកិច្ចនៅកម្ពុជារយៈពេល3ថ្ងៃចាប់ពីរសៀលថ្ងៃទី13ដល់រសៀលថ្ងៃទី15ខែឧសភាឆ្នាំ2019តបតាមការអញ្ជើញរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាហើយក៏ជាការឆ្លើយតបចំពោះទស្សនកិច្ចរបស់សម្តេចតេជោនៅប្រទេសនេប៉ាល់កាលពីចុងឆ្នាំ2018ផងដែរលោកនាយករដ្ឋមន្ត្រីនេប៉ាល់ខេភីសមាអូលីបានអញ្ជើញមកដល់ប្រទេសកម្ពុជានៅម៉ោង 3:00 នាទីរសៀលថ្ងៃទី13ខែឧសភានៅព្រលានយន្តហោះលោកត្រូវបានទទួលបដិសណ្ឋារកិច្ចដោយលោកសាយសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានរួមទាំងអេសរាជជនខ្មែរមួយចំនួនទៀតផងបន្ទាប់ពីនោះលោកបានអញ្ជើញទៅដាក់កម្រងផ្កាគោរពវិញ្ញាណក្ខន្ធនៅស្តូបវិមានឯករាជ្យនិងមណ្ឌលព្រះបរមរតនកោណរោត្តមសីហនុមុននឹងមានជំនួបទ្វេភាគីជាមួយសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបន្ទាប់ពីនោះសម្តេចតេជោហ៊ុនសែនបានជួបពិភាក្សាជាមួយលោកនាយករដ្ឋមន្ត្រីនេប៉ាល់នៅវេលាម៉ោង 5:00 នាទីល្ងាចថ្ងៃទី13ខែឧសភាក្នុងវិមានសន្តិភាពនៅក្នុងជំនួបនោះនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរបានពិភាក្សាគ្នាយ៉ាងស៊ីជម្រៅស្ដីពីការជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីក្នុងវិស័យជាច្រើនរួមមានពាណិជ្ជកម្មនិងការវិនិយោគទេសចរវប្បធម៌និងការអប់រំហើយបានផ្លាស់ប្ដូរទស្សនៈគ្នាស្ដីពីបញ្ហាតំបន់និងអន្តរជាតិដែលមានផលប្រយោជន៍ទៅវិញទៅមកនាយករដ្ឋមន្ត្រីនៃប្រទេសទាំងពីរបានបញ្ជាក់ជាថ្មីនៃការបដិញ្ញាជិតយ៉ាងមុតមមដើម្បីពង្រឹងឲ្យបានកាន់តែស៊ីជម្រៅថែមទៀតនៅទំនាក់ទំនងចំណងមិត្តភាពរវាងប្រទេសកម្ពុជានិងនេប៉ាល់ដែលមានឫសគល់យ៉ាងជ្រៅនៅក្នុងគេដំណែវប្បធម៌រួមនៃប្រទេសទាំងពីរនាយករដ្ឋមន្ត្រីទាំងពីរបានកត់សម្គាល់ដោយការពេញចិត្តផងដែរថាកម្ពុជានិងនេប៉ាល់បានអភិវឌ្ឍភាពជាដៃគូដ៏រឹងមាំដែលផ្ដល់ប្រយោជន៍ទៅវិញទៅមកក្នុងកម្រិតទ្វេភាគីតំបន់និងពហុភាគីដើម្បីបុព្វហេតុសន្តិភាពសន្តិសុខស្ថិរភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពរបស់ប្រទេសទាំងពីរនិងពិភពលោកនាយករដ្ឋមន្ត្រីទាំងពីរបានគូបញ្ជាក់អំពីសារៈសំខាន់នៃការផ្លាស់ប្ដូរទស្សនកិច្ចជាន់ខ្ពស់ជាទៀងទាត់និងការពិគ្រោះយោបល់ដែលនឹងកំណត់បាននូវវិធីនិងមធ្យោបាយដើម្បីពង្រឹងនិងពង្រីកកិច្ចសហប្រតិបត្តិការទ្វេភាគីលើគ្រប់វិស័យសម្ដៅនាំមកនូវផលប្រយោជន៍ទៅវិញទៅមកដល់ប្រជាជាតិនៃប្រទេសទាំងពីរក្នុងកោដៅនេះថ្នាក់ដឹកនាំទាំងពីរបានឯកភាពគ្នាថាគួរតែចាប់ផ្ដើមឲ្យបានឆាប់បំផុតនៃដំណើរនៃកិច្ចពិគ្រោះយោបល់រវាងក្រសួងការបរទេសទាំងពីរប្រមុខដឹកនាំកម្ពុជានៃប្រទេសទាំងពីរបានបង្ហាញក្តីសង្ឃឹមដូចគ្នាថាកម្ពុជានេប៉ាល់នឹងបើកស្ថានទូតនៅពេលខាងមុខនេះដើម្បីជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីជាមួយគ្នានេះមេដឹកនាំទាំងពីរកម្ពុជានេប៉ាល់បានបង្ហាញអំពីបំណងចង់ឲ្យមានការហោះហើរត្រង់រវាងប្រទេសទាំងពីរថែមទៀតផងដោយទទួលស្គាល់ថាកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចរវាងកម្ពុជានិងនេប៉ាល់នៅមានកង្វះខាតច្រើនដែលអាចជំរុញឲ្យបានប្រសើរឡើងនាយករដ្ឋមន្ត្រីទាំងពីរបានឯកភាពប្រគល់ភារកិច្ចទៅស្ថាប័នពាក់ព័ន្ធនៃប្រទេសទាំងពីរឲ្យធ្វើការរួមគ្នាដើម្បីបង្កើនការផ្លាស់ប្ដូរពាណិជ្ជកម្មទ្វេភាគីការវិនិយោគនិងទេសចរណ៍នាយករដ្ឋមន្ត្រីទាំងពីរក៏បានគូបញ្ជាក់អំពីទូនាទីដ៏សំខាន់របស់ផ្នែកឯកជនក្នុងការអភិវឌ្ឍសេដ្ឋកិច្ចនិងបានលើកទឹកចិត្តឲ្យមានកិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងសភាពាណិជ្ជកម្មកម្ពុជានិងនេប៉ាល់ដើម្បីប្រើប្រាស់ឲ្យបានពេញលេញនៅសក្តានុពលសេដ្ឋកិច្ចនិងកលានុវត្តភាពធុរកិច្ចនៃប្រទេសទាំងពីរបន្ទាប់ពីបញ្ចប់ជំនួបពិភាក្សាទ្វេភាគីនេះនាយករដ្ឋមន្ត្រីទាំងពីរបានធ្វើជាអធិបតីក្នុងពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីពាណិជ្ជកម្មនិងវិនិយោគរវាងរដ្ឋាភិបាលកម្ពុជានិងរដ្ឋាភិបាលនេប៉ាល់និងអនុសារណៈនៃការយោគយល់គ្នារវាងសភាពាណិជ្ជកម្មកម្ពុជានិងសភាពាណិជ្ជកម្មនេប៉ាល់បន្ទាប់ពីបញ្ចប់ជំនួបនេះសម្ដេចតេជោហ៊ុនសែនក៏បានរៀបចំពិធីលៀងសាយភោជដើម្បីទទួលស្វាគមន៍លោកនាយករដ្ឋមន្ត្រីនេប៉ាល់និងគណៈប្រតិភូផងដែរនៅព្រឹកថ្ងៃទី14ខែឧសភាឆ្នាំ2019លោកនាយករដ្ឋមន្ត្រីនេប៉ាល់បានបន្តជួបសម្ដែងការគួរសមជាមួយសម្ដេចហេងសំរិនប្រធានរដ្ឋសភាព្រមទាំងបន្តជួបសម្ដែងការគួរសមជាមួយសម្ដេចសាយឈុំប្រមុខរដ្ឋស្ដីទីកម្ពុជាផងដែរបន្ទាប់មកលោកនាយករដ្ឋមន្ត្រី
នេប៉ាល់និងគណៈប្រតិភូបានបន្តអញ្ជើញទស្សនាសារមន្ទីរជាតិនិងវិហារព្រះកែវមរកតរហូតមកដល់ពេលរសៀលលោកនាយករដ្ឋមន្ត្រីនេប៉ាល់បានអញ្ជើញចូលរួមវេទិកាធុរកិច្ចកម្ពុជានេប៉ាល់នៅក្នុងវេទិកានោះសម្ដេចតេជោហ៊ុនសែនបានថ្លែងថាវេទិកាធុរកិច្ចកម្ពុជានេប៉ាល់ផ្ដល់ឱកាសឲ្យសម្ដេចបានចែករំលែកព័ត៌មានអំពីការវិវត្តសំខាន់នៅកម្ពុជាពាក់ព័ន្ធនឹងកលានុវត្តភាពនិងសក្តានុពលធុរកិច្ចនិងវិនិយោគក៏ដូចជាការដាក់ចេញនូវវិធានការថ្មីៗរបស់រាជរដ្ឋាភិបាលកម្ពុជានាពេលបច្ចុប្បន្នសម្ដៅធ្វើឲ្យកាន់តែប្រសើរឡើងនៅបរិយាកាសធុរកិច្ចនិងវិនិយោគនៅកម្ពុជាសម្ដេចតេជោបានថ្លែងបញ្ជាក់ទៅកាន់នាយករដ្ឋមន្ត្រីនេប៉ាល់ថាបើគ្មានស្ថិរភាពនយោបាយនិងសន្តិភាពទេក៏មិននិយាយទៅដល់ការវិនិយោគនិងការអភិវឌ្ឍសម្ដេចតេជោហ៊ុនសែនបានថ្លែងអបអរសាទរដល់ប្រទេសនេប៉ាល់ដែលបានបិទបញ្ចប់សង្គ្រាមនិងនាំមកនូវស្ថិរភាពនយោបាយលុះព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2019លោកនាយករដ្ឋមន្ត្រីនេប៉ាល់បានអញ្ជើញទេសនាវិមានឈ្នះឈ្នះដែលជាវិមានតំណាងឲ្យនយោបាយជោគជ័យរបស់សម្ដេចតេជោហ៊ុនសែនដែលធ្វើឲ្យសង្គ្រាមនៅកម្ពុជាបានបញ្ចប់ទាំងស្រុងហើយទទួលនៅសន្តិភាពបន្ទាប់ពីទេសនាវិមានឈ្នះឈ្នះហើយនោះនៅរសៀលថ្ងៃទី15ខែឧសភាឆ្នាំ2019លោកនាយករដ្ឋមន្ត្រីនេប៉ាល់ KP Sharma Oli បានដឹកនាំគណៈប្រតិភូចាក់ចេញពីកម្ពុជាទៅកាន់ប្រទេសថៃតែម្ដងប៉ុន្តែមុននឹងបញ្ចប់ទស្សនកិច្ចនេះកម្ពុជានិងនេប៉ាល់បានចេញសេចក្តីថ្លែងការណ៍រួមចំនួន15ចំណុចស្ដីពីដំណើរទស្សនកិច្ចផ្លូវការរបស់នាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋសហព័ន្ធប្រជាធិបតេយ្យនេប៉ាល់ផងដែរប្រទេសកម្ពុជានិងនេប៉ាល់បានភ្ជាប់ទំនាក់ទំនងជាមួយគ្នានៅឆ្នាំ1964ដែលត្រូវបានកាត់ផ្ដាច់ទៅវិញនៅអំឡុងពេលកម្ពុជាជួបវិបត្តិភ្លើងសង្គ្រាមប្រទេសទាំងពីរបានភ្ជាប់ទំនាក់ទំនងឡើងវិញនៅថ្ងៃទី7ខែកញ្ញាឆ្នាំ1999ត្បិតថាបានបង្កើតទំនាក់ទំនងជាមួយគ្នាឡើងវិញរយៈពេលជិត20ឆ្នាំទៅហើយក្តីតែបច្ចុប្បន្នប្រទេសកម្ពុជាមិនទាន់មានស្ថានទូតប្រចាំនៅនេប៉ាល់នៅឡើយទេមានតែនិវេសនដ្ឋាននៅទីក្រុង New Delhi ប្រទេសឥណ្ឌាហើយនេប៉ាល់ក៏មិនមានស្ថានទូតប្រចាំនៅកម្ពុជាផងដែរគឺមានតែនិវេសនដ្ឋាននៅទីក្រុងបាងកកប្រទេសថៃសូមបញ្ជាក់ថាកាលពីខែវិច្ឆិកាឆ្នាំ2018កន្លងទៅអំឡុងទស្សនកិច្ចរបស់សម្ដេចតេជោហ៊ុនសែនទៅកាន់ប្រទេសនេប៉ាល់ភាគីទាំងពីរក៏បានចុះហត្ថលេខាលើឯកសារចំនួន4ផងដែរក្នុងនោះមានដូចជាទី1កិច្ចព្រមព្រៀងស្ដីពីការលើកលែងទិដ្ឋាការលើលិខិតឆ្លងដែនការទូតនិងផ្លូវការទី2កិច្ចព្រមព្រៀងស្ដីពីសេវាកម្មដឹកជញ្ជូនតាមផ្លូវអាកាសទី3អនុសារណៈនៃការយោគយល់គ្នាស្ដីពីការពិគ្រោះយោបល់រវាងក្រសួងការបរទេសទាំងពីរនិងទី4អនុសារណៈនៃការយោគយល់គ្នាស្ដីពីកិច្ចសហប្រតិបត្តិការលើវិស័យវប្បធម៌